របៀបទាញយកគណនីបាគងតាមរយៈ QR code ប្រសិនបើលោកអ្នកមានគណនីបាគងហើយលោកអ្នកអាចបើកឲ្យដំណើរការគណនីបាគងរបស់លោកអ្នកតាម ACLEDA Mobile បានដោយអនុវត្តតាមការណែនាំងាយៗដូចខាងក្រោមដំបូងសូមចុចកម្មវិធី ACLEDA នៅលើទូរស័ព្ទដៃរបស់លោកអ្នកហើយចុចលើម៉ឺនុយផ្ទេរប្រាក់ប្រព័ន្ធនឹងទាមទារលេខសម្ងាត់ឬ scan ផ្ទៃមុខបន្ទាប់មកចុចលើពាក្យថាផ្ទេរទៅធនាគារក្នុងស្រុកតាមប្រព័ន្ធបាគងហើយជ្រើសរើសពាក្យទាញគណនីប្រព័ន្ធនឹងបង្ហាញជម្រើស3គឺលោកអ្នកអាចទាញយកគណនីពេលបាត់បង់ QR code ជ្រើសរើស QR code ពី Library និង scan QR code ប្រសិនបើលោកអ្នកបានរក្សាទុក QR code នៅទីតាំងផ្សេងនាងខ្ញុំជ្រើសរើស QR code ពី Library បន្ទាប់មកស្វែងរក QR code ដែលបានរក្សាទុកពេលបង្កើតគណនីបាគងប្រព័ន្ធតម្រូវឲ្យបញ្ចូលលេខកូដសម្ងាត់របស់ QR បាគងហើយចុចយល់ព្រមជាការស្រេចឥឡូវនេះលោកអ្នកអាចធ្វើប្រតិបត្តិការបាគងនៅលើ ACLEDA Mobile បានហើយសូមអរគុណ ACLEDA ប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត